Concept តែងបែបខ្មែរសម្រាប់ឱកាសបុណ្យចូលឆ្នាំថ្មីក៏ដូចជាឱកាសបុណ្យចូលឆ្នាំចិនខាងមុខបងប្អូនអរគ្នាពីហត្ថាបណិតយើងឆ្នៃប្រភេទផ្កាពីសម្បកពោតប្រណិតជាមួយនឹងចង្អេរខ្មែរយើងណាបងប្អូនអរគ្នាសម្រាប់ឱកាសបុណ្យចូលឆ្នាំថ្មីក៏ដូចជាចូលឆ្នាំចិនអញ្ចឹងបងបងដែលកំពុងតែត្រូវការប្រភេទផ្កាឆ្នៃតែងដោយកូនខ្មែរសម្រាប់ឱកាសខាងមុខនេះគឺបងបងអាចធ្វើការជ្រើសរើសប្រភេទមុខនេះបានខ្ញុំធានាថាស័ក្តិសមសម្រាប់ការតាំងលម្អគេហដ្ឋានទាំងកន្លែងធ្វើការ office ហាងកាហ្វេអីផ្សេងៗឬមួយក៏ហាងអាជីវកម្មអីផ្សេងៗគឺអាចតាំងបានអានេះប្រភេទផ្កាឆ្នៃប្រណិតពីសបកពោតណាបងប្អូនអរគ្នាខ្ញុំតែងបែបផ្កាគីសិលហើយធ្វើម៉េចឲ្យវាត្រូវជាមួយនឹង concept បុណ្យចូលឆ្នាំចិនដែរអញ្ចឹងបងបងដែលត្រូវការផ្កាត្រូវតាមពណ៌តាមអីអាចធ្វើការកំងពីការហៅថាផលិតបានណាការកក់មុនទទួលបានតម្លៃពិសេសពួក concept ចូលឆ្នាំចិននេះយើងមានពណ៌ក្រហមពណ៌លឿងហើយនិងពណ៌ទឹកប៊ិចប៉ុន្តែឥឡូវនេះខ្ញុំបង្ហាញបងមកពណ៌ក្រហមសិនណាគឺធានាថាស្អាតហើយពេញភ្នែកមែនតើ concept បែបខ្មែរប៉ុន្តែតែងលាយឡំជាមួយនឹងឱកាសបុណ្យចូលឆ្នាំចិនបុណ្យចូលឆ្នាំថ្មីតែម្ដងអញ្ចឹងណាអញ្ចឹងមកបងស្រឡាញ់ចាប់អារម្មណ៍អាចធ្វើការ chat សួរនឹងកំងបានណាអរគុណ។